រយៈពេលប្រហែលថ្ងៃហ្នឹងគឺជាព្រឹត្តិការណ៍ SDCC ពាក់ពេញ Miss San Diego Comic Con ដែលជាកម្មវិធីព្រឹត្តិការណ៍មួយគេបង្ហាញរឿងគេបង្ហាញតាក់ទងជាមួយនឹងសិល្បៈគេបង្ហាញសភៅរឿងលក្ខណៈលក្ខចឹងថ្ងៃហ្នឹងគឺយើងនឹងអង្គុយមើល trailer មួយដែលអ្នកទាំងអស់គ្នាធ្លាប់មើលតុក្កតាកាលពីក្មេងគឺ Teen Titan ហើយ trailer នេះគឺខ្ញុំទន្ទឹងរង់ចាំយូរមែនតើព្រោះអីរឿងហ្នឹងគេប្រកាសយូរគេបង្ហាញតួគេបង្ហាញមកខ្ញុំចាំមើល trailer ទីបំផុតគឺចេញមកហើយម្សិលមិញពេលយប់ខ្ញុំមិនតបានមើលទេអញ្ចឹងយើងនឹងចូលទៅទាំងអស់គ្នា Teen Titan ប៉ុន្តែរឿងនេះវារបៀបជារឿងភាគចំណងជើងមួយគឺ Titans អត់មាន Teen ពីមុខទេអញ្ចឹងចង់ដឹងថាវាយ៉ាងម៉េចខ្ញុំមើលចេញមកដូចរបៀបថាវាខុសពីក្នុងសភៅរឿងខ្លះអត់ច្រឡំសភៅរឿងខុសពីក្នុងតុក្កតាខ្លាំងមែនតើ Teen Titan 1-3 TVMA Explicit Language អីរឿងហ្នឹង8ដាប់បុកទៀតខ្ញុំអត់រំពឹងសោះហ្មងនេះខ្ញុំស្មារតីរឿងរបៀបធម្មតាឥឡូវចូលមើលមើលរ៉ាវ៉ាន់ណានេះ Who are you? Everything led me here to you. You're the boy from the circus. You got no place. Robin ទូមកញ៉េអូសាច់ដុំមក Logo អូ Please can you help me?Where's Batman? Fuck Batman. Fuck Batman. There's something evil inside of me. You're scared. I get it. But you can control it. Beast Boy now. Need a Starfire. You don't know what I've become. Sometimes when I feel the darkness, it feels good. Some powerful about Raven. You know? ខ្ញុំហឺនេះខុសពីក្នុងតុក្កតាដាច់ហ្នឹង My mom says there's no such thing as monsters. I used to think that. I was wrong. Titans. ខ្ញុំអត់រំពឹងដល់រឿងហ្នឹងរឿងលក្ខណៈ R rated R នេះនេះស្មានរឿងសម្រាប់ធម្មតាធម្មតាដូចរឿងភាក Body DC ពីមុនមកអានេះលើសសម្រាប់វាយគ្នាលបៃឈាមឡើងឡើងសាហាវឡើងខូខៅមែនតើហ្មងដល់ក៏ឥឡូវយើងទៅភាសាទៀតក្នុងត្រូវឡើងគេអត់មានបញ្ហាច្រើនហ្មងណាអានេះតាក់ទងមួយប្រវត្តិពេលជួបគ្នាដំបូង Travel ជាមួយ Robin ហ្នឹងឯងក្នុងតុក្កតាខ្ញុំមិនចាំដែរអត់ដឹងដំបូងមិនមកPlease can you help meគេហៀបចាំធ្វើកាមកឡយមែនតើFuck Batman There is something evil inside of មកចឹងដល់មិនបាននិយាយចឹងណា Here I get it but you can នេះ Beast Boy ណាតើអត់ឃើញប្រែកឡាទៅសัตว์បើណាមែនអាចនេះ Starfire មិនតែ Starfire អត់ឡើងអត់ដូចពីក្នុងតុក្កតាមកខុសគ្នាឡងដាច់ដូចមេដីហ្មង You don't know what I've become មិនដឹងរ៉ូប៊ីនគេធ្វើឡយណាហើយមួយពីរអ្នកនេះពីរអ្នកណាគេណាឆៃមើលសិនខ្ញុំអត់ស្គាល់ពីរអ្នកហ្នឹងបងពីរអ្នកហ្នឹងឈ្មោះគេ Hawk and Dove មើលតណងតាឡើងដូចក្នុងនេះគឺឡើងដូចក្នុង comic នេះអាកន្លែងមិញតែប្រែកាឡានេះឃើញតែភ្នែកពណ៌បៃតងនេះ My momsays there's no such thing as monsters. I used to think that. នេះអាពេល Raven ពាក់អាក្អៅពីអីមកនេះឃើញអត់ចេញសិលបោះខ្មៅមកដែរនេះ Titans អបដែលខ្ញុំចាប់អារម្មណ៍នៅក្នុង trailer ណាអត់ឃើញ Cyborg គេប្រហែលជាអត់មាននៅក្នុងរឿងហ្នឹងឯងគ្នាមានតែ4នាក់ឯងក្នុងនេះអត់មានមែនតើអ្នកឆៃមើលក្នុង Wikipedia អត់មានគ្នាមិន4នាក់មកយ៉ាងណាមិនបែរគេដោះ Cyborg ចេញទេតាមមក Cyborg ទូអងសំខាន់ណាស់នៅក្នុងតុក្កតា Booyah What are you doing? Just practicing my booyahs. Boo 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 ya ya ya. Booyah. It's more annoying than Robin's sleep fight. ខ្ញុំដឹងមកសរុបមកក្នុង trailer ហ្នឹងឡូយតើតួ Robin មួយខែហ្នឹងមើលជាមកដូចអត់តំណងមែនតើហ្មងឡើងកាត់តដូចជំនាន់តាំង10ឆ្នាំមុនមិនដូច Beast Boy ហើយ Beast Boy
មើលជីមកដូច controller ហើយ Starfire ឡើងវាអត់ដូចវាឡើងខុសពីក្នុងតុក្កតាឡើងដាច់គ្នាដូចមេហើយដីបើថាអត់ប្រាប់ថា Starfire ខ្ញុំមិនដឹងទេណាខ្ញុំមិនដឹងថាតួអង្គហ្នឹងឯងបីសបយគេចឹងដែរឃើញតែសាក់ពណ៌បៃតងឯងសាក់ពណ៌បៃតងស្បែកពណ៌បៃតងដែរណាមិនតែមើលជីមកដូចអត់អត់ធនងហ្មងអាកន្លែង Raven ខាងក្រោយនេះឡើងមើលជីមក effect វាកាត់តអត់សមហ្មងអត់អត់សមហ្មងនេះអត់ឲ្យមើល dislike video 40k មិនទេចឹងឆ្ងល់ DC ឲ្យ DC ឲ្យមិនបានចឹងខ្ញុំមានអារម្មណ៍ថាខកចិត្តតែនេះ My disappointment is immeasurable and my day is ruined come cham mơ trailer ថាហ្នឹងរំពឹងថាហ្នឹងវាលយដល់ពេលចេញមកឡងចឹងវីដេអូនេះគឺមានប៉ុណ្ណឹងហើយនៅសល់ trailer ពី3 trailer ទៀតមានដូចជា Godzilla ពាក់2គេចិត្តចេញ trailer ប្រហែលជាប្រហែលម៉ោងនឹងទៀតហើយជាមួយហ្នឹងអស់ខ្វល់មែនក្សត្រាសាកូគេទំទៅចេញ poster ប្រហែលថ្ងៃមុននេះហើយចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូអង្គុយមើល trailer បន្តទៀតអរគុណមែនទែនចំពោះការតាមដានទស្សនាជម្រាបពីគាត់